ដល់ផតបរហោះមួយមកជួយមើលលោកលោកសមត្ថកិច្ចនឹងក៏មិនចេះជួយមើលតោះមើលមើលបានលុយកាក់នេះឯងដើរមើលនេះឯងឲ្យវារីចម្រើនទៅមិនរួចទៅចឹងនេះពណ៌ឈុតឆ្នាក់នេះហើយអានយកលុយទៅយកលុយទៅអត់មានគិតតិចទេអត់ដែរនេះនៅស្វាយរៀលរៀលហ្នឹងបាទអត់មានមើលតិចតោះហើយនេះសមត្ថកិច្ចអត់មានចិត្តជួយមើលម៉ូតូទៀតមកញ៉ាំណាអូខេឡើងឡើងម៉ូតូវាឡើងមិនដែរឡើងផ្លូវទៅណាញ៉ាំនេះផ្លូវទៅស្វាយរៀងព្រៃវែងកំចាមទៅបានទាំងអស់អាផ្លូវស្រួលផ្លូវស្រួលស្វាយរៀងឬស្វាយរៀងមុនព្រៃវែងនេះយើងទៅព្រៃវែងមុនព្រៃវែងបាទបតាបាទងាកចេញទៅស្វាយរៀងវិញ30វាតែចប់ចប់គ្នាហ្នឹងព្រំពេញត្រូវទៅផ្លូវនេះខ្ញុំតែនេះវាទៅវាអត់ស្ទះខុសគ្នាវាឲ្យ30 40គីឡូឆ្ងាយជាងផ្លូវ
្រៃដំណាក់និងអឺស្ពានខ្លះនេះទៅថាគាត់គ្នាប្រហែលជា40គីឡូហ្នឹងបងបងមើលអានេះមើលឃើញឡានបើកកម្រិត80គីឡូយើងមកដល់នេះវាឆ្ងាយជាង40គីឡូម៉ែត្រតែវារត់ស្រួលអត់ស្ទះមិនស្ទះបងចុះឡើងមិនព្រៃតាមិនចាំស្ពានស្ពានមិនចឹងឡើងមកឲ្យមុននោះព្រៃនៅរបស16000គីឡូបាទនេះយើងឡើងមិនព្រៃត្មាក់ហើយថាយើងគិតយកចេញនឹងយកប្រហែល